ยังเปรตธรรมยังสารนังกิจธรรมในยัง
តិតាឆាងសារណានិកថាមានគុតិយាបៈខន្តិបាណាតិបតាវិរៈយតិចេថាបច្ចេកតមាទិយាមានិរានរាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាបានចាត់ចែងឲ្យមានការបង្កើតកម្មវិធីសម្រាប់ការអប់រំសាធារណៈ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 សម្រាប់ការអ
Thank you.
ាតាំងគោចតាំងអោតោចតយាទាំងត្រង់ចារិសុភជាកលាំងកាយកម្មបានិយាទុក្ខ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 ាសាធុគ្នាទេជីវិតទៅទុរាងអាចនិយាយកាត់ទៅអរគុណដល់អរគុណដល់អរគុណណាអរគុណណាហើយយ៉ាងនេះក៏ជាអនុក្រឹត្យពលតាដៃអំអំអំកាន់អំខ្ញុំអំខ្ញុំមកនេះមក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 
ដូចនៅក្នុងខេត្តសៀមរាបគឺថាតែមានជាពេជ្រនៅពេលដែលរដ្ឋការរបស់យុគទៅតាមវិទ្យាល័យមួយមួយតម្រូវការក្នុងការស្នើសុំជំនាញនេះតែចូលរួមជួយក្នុងសង្គមដូចជារឿងសិទ្ធិសិល្បៈវិញបាទសិទ្ធិសិល្បៈនេះជាសារៈប្រយោជន៍សម្រាប់សិល្បៈខ្មែរពីព្រោះសម្រាប់ជាតិសាសន៍របស់យើងដែលយើងជាអ្នកកាន់ព្រះពុទ្ធសាសនាជាពេញដែលជាផ្នែកអច្ឆរិយៈដោយអ្នកដឹកនាំជាតិលោកបានមានសារយ៉ាងថាប្រទេសយើងជាប្រទេសអច្ឆរិយៈដើម្បីជាប្រទេសអច្ឆរិយៈតលមនុស្សនឹងក៏វាអច្ឆរិយៈដែរយើងដើម្បីអច្ឆរិយៈវាសំខាន់បំផុតគឺអ្នកដឹកនាំនៅក្នុងទីកន្លែងនោះនោះជាមនុស្សអច្ឆរិយៈអញ្ចឹងថាសិលធម៌នៅក្នុងផ្លូវពុទ្ធសាសនាពីព្រោះក្នុងពុទ្ធសាសនាសំខាន់បំផុតគឺសិលធម៌នឹងយ៉ាងណាហើយបើសិនតែយើងមានសិលធម៌ទៀតស្គមពីខាងនេះអំណាចនេះអំណាចនៅក្នុងលោកលោកក្រែងនឹងណាក៏អត់មានពេលតស្លុតអំមុខសង្យោគចិត្តដែរដោយសារអ្វីដោយសារអំណាចដែលផ្ដល់ដោយសារអំណាចរបស់ហើយពាក្យហើយចាំមកថតរូបគ្នាទេអានោះទៅតែចាំបាទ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